ថ្ងៃនេះមានកិត្តិយសដែលបានមេធំកំងញោមនេះខ្ញុំអត់សូវចេះធ្វើហ្មងទេប៉ុន្តែមើលវីដេអូបងនេះហើយគឺអាចធ្វើបានញោមរបស់នាងខ្ញុំគឺខុសពីគាត់ចារបស់គាត់មានដាក់សណ្ដែកបដោះហើយថែមជាមួយនឹងពងក្រងអីទៅប៉ុន្តែនាងខ្ញុំឲ្យគ្រូសាទៅរកទិញពងក្រងអត់មានហើយចំពោះសណ្ដែកបដោះវិញគឺនាងខ្ញុំអត់ចូលចិត្តម្ល៉េះហើយនាងខ្ញុំដាក់ជាស្ពៃក្តោបជំនួសវិញបងប្អូនអាចចូលទស្សនាវីដេអូនេះខ្ញុំបានគឺការធ្វើងាយទេនៅពេលដែលយើងចេះធ្វើចំពោះការផ្សំគ្រឿងក៏ដូចគ្នាបងប្អូនចូលចិត្តជូរខ្លាំងឬក៏បែបថាប្រៃផ្អែមអីចាដាក់គ្រឿងតាមចំណង់ចំណូលចិត្តនេះបន្ទាប់ពីមេធំទៅផ្សារដើររកទិញមានជាមួយនឹងតយងចេកមានជីគ្រប់មុខមានខ្ទឹមក្រហមម្ទេសក្រូចឆ្មាហើយនឹងស្ពៃក្តោបហើយសាច់ជ្រូកវិញនេះខ្ញុំដាក់នៅក្នុងទូសិនចាម្ល៉េះហើយនេះខ្ញុំក៏ចាប់ផ្ដើមរៀបចំធ្វើតែម្ដងគឺដំបូងគេនេះខ្ញុំចាត់តយងចេកសិនចាតយងចេកហ្នឹងយើងដាក់ទឹកមកល្មមហើយយើងដាក់អំបិលបន្តិចយើងដាក់ក្រូចឆ្មា2ចនិតទៅដើម្បីកុំឲ្យតយងចេករបស់យើងហ្នឹងគឺវាឡើងខ្មៅអញ្ចឹងណាបងអូនចាត់តយងចេកហើយនឹងខ្ញុំដាក់ត្រាំវាចោលជាមួយនឹងទឹកអំបិលក្រូចឆ្មាហ្នឹងទៅហើយក៏មកធ្វើជាមួយនឹងស្ពៃក្តោបម្ដងស្ពៃក្តោបនឹងខ្ញុំពុះវាជា2ហើយក៏ធ្វើការចិតជាមួយនឹងកបិតមុខ2បែបស្ដើងដូចគ្នាចាចិត្តវាហើយគឺនឹងខ្ញុំលាងវាចំនួន2-3ទឹកឲ្យស្អាតស្រង់វាដាក់កញ្ច្រែងទុកវាមួយឡែកសិនហើយក៏មកបេះជាមួយនឹងជីគ្រប់មុខមានជីនឹងវងចាជីអង្កាមជីពងទាកូនចាគឺថាជីនឹង3-4មុខដែរបងប្អូនចានេះខ្ញុំបេះវាស្អាតចឹងទៅហើយធ្វើការលាងវា2-3ទឹកដែរព្រោះដោយសារខ្លាចដីវានៅជាប់តាមធាងតាមស្លឹកជីចឹងណាបងអូនចាបន្ទាប់ពីលាងជីលាងអីរួចរាល់ហើយនឹងខ្ញុំទុកវាមួយឡែកទៀតចាក៏មកដាក់កាប់ជាមួយនឹងសាច់ជ្រូកឃើញថាសាច់ជ្រូកវាធំពេកអញ្ចឹងនឹងខ្ញុំកាប់វាយកតាមមកល្មមដើម្បីយើងធ្វើជាមួយនឹងភ្លានឹងទេចាគឺនឹងខ្ញុំកាត់វាមកដុំអញ្ចឹងមកលាងទឹកវាហើយក៏ធ្វើការដាក់ដាំចាដាំទឹកហើយដាក់ស្ងោរដាក់ស្រុះវាតែម្ដងទៅចាបន្ទាប់ពីដាក់ស្រុះសាច់ជ្រូកនឹងទុកចោលទៅនឹងខ្ញុំមកបកជាមួយនឹងខ្ទឹមក្រហមនេះខ្ញុំប្រើ3ដុំបងអូនចាយើងលាងទឹកវាហើយបកវាហើយគឺធ្វើការចិតវាបែបស្ដើងអញ្ចឹងដូចគ្នាដែរចំណែកក្រូចឆ្មាវិញនឹងខ្ញុំយកវាមកចិតចាជា2ជា3អញ្ចឹងទៅដើម្បីយើងងាយស្រួលក្នុងការច្របាច់ព្រោះយើងច្របាច់ដៃបងអូនមិនច្របាច់ប៉ះអាប្រដាប់ច្របាច់ទេណាចានេះខ្ញុំចិតក្រូចឆ្មា 3-4 ផ្លែហើយក៏មកហាន់ជាមួយនឹងម្ទេសនេះដាក់តែ3គ្រាប់សិនឯងខ្លាចហិលចាបន្ទាប់ពីរៀបចំគ្រឿងទាំងអស់នឹងហើយឃើញថាសាច់ជ្រូករបស់យើងក៏ឆ្អិនដែរអញ្ចឹងនេះខ្ញុំធ្វើការស្រង់សាច់ជ្រូកឆ្អិនហើយទឹកដែលយើងស្រុះសាច់ជ្រូកនឹងក៏មកចោលបងប្អូនធ្វើការដាក់ជ្រុំជាមួយនឹងអំពិលទុំក៏ដូចជាប្រហុកតិចមកចាយើងទុកទឹកហ្នឹងយកទៅចាក់នៅក្នុងញោមរបស់យើងចាហើយនេះសាច់ជ្រូកនេះខ្ញុំហាន់បែបតូចចាបងប្អូនចូលចិត្តធំហាន់ធំទៅប៉ុន្តែនេះខ្ញុំអត់សូវចំណូលបានទេបងប្អូនរឿងសាច់ចឹងចាហាន់វាបែបតូចចឹងទៅហើយក៏យើងចាប់ផ្ដើមរៀបចំចាមានបន្លែមានសាច់ចាដាក់ជាមួយគ្នាហើយក៏មានជាគ្រឿងមានខ្ទឹមខមមានម្ទេសមានក្រូចឆ្មាចឹងទៅចាហើយនេះខ្ញុំក៏ចាប់ផ្ដើមដាក់លាយគ្រឿងគឺយើងដាក់ខ្ទឹមក្រហមដាក់ម្ទេសដាក់សាច់ជ្រូកឲ្យចូលសិនទៅយើងចាក់ទឹកស្ងោរដែលយើងបានឆុំប្រហុកឆុំអំបិលទុំនឹងចូលមកល្មមហើយក៏ធ្វើការច្របល់វាឲ្យចូលជាតិគ្នារួចក៏ដាក់ជាមួយនឹងតយងចេកហើយនឹងស្ពៃក្តោបចាច្បល់វាទៀតទៅហើយក៏យើងដាក់ជីក្រូចគេចាដាក់ជីហើយច្របាច់ក្រូចឆ្មាមកចំណិតសិនចាបន្តមកទៀតយើងច្បល់វាមកល្មមហើយក៏ដាក់គ្រឿងថែមចាគឺមានជាមួយនឹងប៊ីចេងមានស្ករសមានអំបិលស៊ុបមានទឹកត្រីចាហើយក៏យើងធ្វើការច្របល់វាទៀតទៅហើយបងប្អូនភ្លក់ទៅបើសិនជាស្ទើជូរអីបងប្អូនថែមថយតាមនឹងទៀតណាបងប្អូនដូច្នេះនៅក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នាវីដេអូក្រោយ